ួស្តីបងប្អូនបងប្អូនតគ្នាថ្ងៃនេះជាដើមប្រូតើយើងធ្វើការឡើងតបេះដើម្បីមញ៉ាំទាំងអស់គ្នាជាប្រមកយើងហើយគេធំធំមែនតើបងប្អូនហ្នឹងប្រូរបស់ធម្មជាតិយើងញ៉ាំនៅវាលត្រែវាទេសភាពស្អាតមែនតើមកអាយទៀតស្មោះសាច់អស់អត់ទូយបងប្អូនឆ្ងាញ់ភាពមកភ្នំអីវាស្រែអូខេបាត់ដងស្អាតអូជាតិជាតិធម្មជាតិមកអាចចាញ់ចូលដល់នេះអពុយបុំបាល់ច្រើននេះមកអូតនងខ្ញុំសាក់ព្រោះដល់អាយខ្ញុំខ្លាំងមែនតើខ្ញុំទៅទៀតបងប្អូនអីអូនសាឡុកអូហងអ
ព្រឹកបដោយចិត្តមកញ៉ាំអីទៅបងប្អូនអែមអត់មានជួយចាប់អីហើយគួយមានទេសភាពព្រមព្រងឃីលងិនណាហើយបងអើអូសាច់ល្អមែនអេមិនទេ